អូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីកន្លឹះដែលអ្នកទាំងអស់គ្នាអាចពិនិត្យមើលនៅលើទូរស័ព្ទដៃ iPhone ថាតើវាជាប់ iCloud ឬក៏មិនជាប់បើសិនជាកាលណាអ្នកទាំងអស់គ្នាទិញទូរស័ព្ទថ្មីពីហាងណាក៏ដោយឬក៏ពីជាងបាទអ្វីដែលអ្នកគួរធ្វើដំបូងគេហ្នឹងគឺយើងត្រូវតែឆែកមើលiCloud បើសិនជាកាលណាទូរស័ព្ទដៃរបស់យើងជាប់ iCloud គឺយើងមិនអាចប្រើប្រាស់បានយូរទេអូខេអញ្ចឹងរបៀបមើលរបៀបកន្លឹះដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគឺខ្ញុំមាន2កន្លឹះអូខេអញ្ចឹងទី1គឺអ្នកទាំងអស់គ្នាត្រូវធ្វើហ្នឹងគឺយើងមើលតាមរយៈ iMe បាទនៅក្នុងទូរស័ព្ទដៃ iPhone នីមួយៗគឺវាតែងតែមានលេខកូដ iMe ហីអញ្ចឹងនៅលើហ្នឹងនៅលើទូរស័ព្ទដៃមួយនេះគឺបាទ iMe គឺវាលេខកូដបែបនេះអញ្ចឹងអ្នកទាំងអស់គ្នាជាដំបូងគឺយើងត្រូវតែចម្លងលេខកូដនឹងទុកបាទឥឡូវវានៅលើហ្នឹងគឺយើងចុចដៃយើងចុចនៅលើវាឲ្យជាប់មកវានឹងចេញពាក្យ copy ហីអាហ្នឹងយើងចុចនៅលើហ្នឹង copy ទុកអូខេបន្តមកយើងចូលទៅក្នុង Safari ឬក៏ browser របស់យើងហ្នឹងយើងចូលមកដើម្បី search នៅ website មួយដើម្បីធ្វើការឆែកមើលថាតើទូរស័ព្ទដៃមួយហ្នឹងគឺជាប់ iCloud ឬក៏អត់បាទអញ្ចឹងអ្នកទាំងអស់គ្នា search មកកន្លងនេះយើងវាយតាមខ្ញុំមក iCloud Unlocker អូខេរួចរាល់អ្នកទាំងអស់គ្នាចុច go ទៅបាទអញ្ចឹងវានឹងធ្វើការស្វែងរកនៅ website ដែលយើងចង់ស្វែងរកនឹងហើយអូខេអញ្ចឹងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាក្នុងនោះគឺវាមាន website ច្រើនតែខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាប្រើប្រាស់នៅ website មួយនេះគឺ iunlocker.com អូខេមើលហើយយើងជ្រើសរើសដូចខ្ញុំចឹងមកខ្ញុំសូមបង្ហាញនេះខ្ញុំបង្ហាញ logo website នេះអត់ឃើញវាចាំងអញ្ចឹងកុំខ្វល់អ្នកទាំងអស់គ្នាមើលត្រង់កន្លែងwebsite ហ្នឹង address វាគឺ iunlocker.com អូខេហើយយើងចុចនៅលើវាមួយមកបន្តមកវានឹងនាំយើងទៅកាន់នៅក្នុង website ហ្នឹងហើយអូខេអញ្ចឹងងាយស្រួលទេអ្នកទាំងអស់គ្នាអូសវាឡើងទៅលើទៅហើយនៅក្នុងកន្លោននេះគឺជាកន្លោនដែលយើងអាចធ្វើការឆែកនៅលេខកូដ iMe នៃទូរស័ព្ទដៃ iPhone របស់យើងបានចុចនៅលើវាមួយមកបន្តមកយើង hold វាឲ្យជាប់មកដើម្បីធ្វើការ pass នៅiMe ចូលនៅត្រង់កន្លោនហ្នឹងអូខេហើយយើងចុច check ទៅរងចាំ template ទេដើម្បីឲ្យវាធ្វើការ scan ពិនិត្យមើលថាតើ iPhone ដែលយើងកំពុងតែប្រើហ្នឹងជាប់ iCloud ឬក៏អត់អូខេបាទរួចរាល់វាចេញចេះបានន័យថាទូរស័ព្ទដៃយើងប្រភេទអីឈ្មោះអីគឺវាបង្ហាញទាំងអស់ហើយទូរស័ព្ទដៃរបស់យើងពណ៌អីពណ៌ខ្មៅពណ៌សគឺវាបង្ហាញកន្លែងហ្នឹងទាំងអស់ហើយអ្វីដែលអ្នកទាំងអស់នេះត្រូវពិនិត្យមើលហ្នឹងថាតើជាប់ឬក៏អត់បាទអ្នកទាំងអស់គ្នាមើលនៅកន្លែងឡើងបានហើយអានេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាលេខiCloud iMe ដែលខ្ញុំបានមិញហ្នឹងគឺយើងបានពីការ copy បាញ់មិញហ្នឹងហើយយើងយកមកផាសចូលយើងយកមកផាសចូលនៅក្នុង website ហ្នឹងដើម្បីធ្វើការពិនិត្យបន្ទាប់ពីផាសចូលរួចគឺវាចេញបែបនេះព័ត៌មានទាំងអស់នៃទូរស័ព្ទដៃហ្នឹងគឺវានឹងបង្ហាញឲ្យយើងឃើញទាំងអស់បាទអញ្ចឹងអ្នកទាំងអស់នេះមើលត្រង់កន្លែង iCloud lock ឃើញ on ទេក្រហមកន្លែងហ្នឹងបានន័យថាវាជាប់ហើយពាក្យថា on បើសិនជាកន្លែងហ្នឹងវាចេញពាក្យថា off បានន័យថាវាមិនជាប់ទេតែឥឡូវទូរស័ព្ទដៃមួយនេះគឺជាប់ iCloud ហើយណាបាទចេញ on អញ្ចឹងបាទនេះគឺជារបៀបដែលយើងអាចពិនិត្យមើលថាតើទូរស័ព្ទដៃរបស់យើងជាប់ឬមិនជាប់គឺយើងមើលតាមរយៈការឆែកនៅក្នុង website iCloud Unlocker ហ្នឹងអូខេអាហ្នឹងគឺជាកន្លឹះទី1ចំណែកកន្លឹះទី2គឺយើងពិនិត្យមើលនៅក្នុង setting នៃទូរស័ព្ទដៃ iPhone របស់យើងអញ្ចឹងយើងចូលទៅក្នុង setting មកអូខេបន្តមកទៀតបាទអ្នកទាំងអស់គ្នាមើលឡើងណាបាទងាយស្រួលជាងគេកន្លឹះទី2នេះគឺអ្នកទាំងអស់គ្នាត្រូវពិនិត្យមើលនៅត្រង់ general នៅកន្លែងហ្នឹងគឺត្រង់កន្លែង reset ចូលទៅកន្លែង reset iPhone យើងមានន័យថាជួយ smart iPhone កន្លែងហ្នឹងគឺវាមានត្រង់កន្លែងខាងក្រោមអ្នកទាំងអស់គ្នាឃើញហើយ transfer or reset iPhone ចុចនៅលើវាមួយមកបន្តមកអ្នកទាំងអស់គ្នានឹងឃើញហើយមាន reset មាន erase អញ្ចឹងកន្លែងហ្នឹងអ្នកទាំងអស់គ្នាមើលត្រង់ខាងក្រោមគេឡើង erase យើងចុចនៅលើ erase ហើយប្រយ័ត្នមែនតើកន្លែងហ្នឹងមុននឹងអ្នកទាំងអស់គ្នាធ្វើការ reset ទូរស័ព្ទដៃរបស់គេអាហ្នឹងខ្ញុំនិយាយពេលដែលអ្នកទាំងអស់គ្នាប្រុងទិញទូរស័ព្ទពីគេអញ្ចឹងសុំគេសិនថាឥឡូវបងខ្ញុំសុំ erase ទូរស័ព្ទដៃហ្នឹងសិនណាបើសិន erase ហើយវាចេញដំណើរការធម្មតាបានន័យថាអាហ្នឹងវាអត់ជាប់អីទេអញ្ចឹងអ្នកទាំងអស់គ្នាអាចយកទូរស័ព្ទហ្នឹងទៅប្រើប្រាស់បានអាហ្នឹងយើងនិយាយមួយខាងអ្នកលក់សិនណាបើគេអនុញ្ញាតបើសិនជាកាលណាយើង erase ហើយបើសិនវាជាប់ iCloud ណាគឺវានឹងมันអាចឲ្យយើងដំណើរការចូលទៅប្រើប្រាស់នៅទូរស័ព្ទដៃនឹងទេវាមិនអាចឲ្យយើងធ្វើការ activate នៃទូរស័ព្ទដៃ iPhone នឹងបានទេអូខេ
បាទនេះគឺជាកន្លែងជាកន្លឹះមួយដែលអ្នកនរគ្នាអាចពិនិត្យមើលបានថាតើទូរស័ព្ទដៃ iPhone របស់យើងនឹងជាប់ iCloud ឬក៏មិនជាប់អូខេបាទអាហ្នឹងគឺត្រង់កន្លែងហ្នឹងអញ្ចឹងយើងចុច erase អាក្រហមហ្នឹងទៅហើយទូរស័ព្ទហ្នឹងគឺធ្វើការឈូសសម្អាតហើយនឹងវា activate ឡើងមកវិញហើយបើសិនជាវាជាប់គឺបានន័យថាវានឹងឃើញឈ្មោះម្ចាស់ account ហ្នឹងហើយអូខេអញ្ចឹងវីដេអូបញ្ចប់ត្រឹមហ្នឹង